មកដើរលេងនៅស្វីសហាបើបងប្អូនណាដែលថាខ្លាចខ្ពស់ហើយរៀងពិបាកបន្តិចហើយទេសភាពស្អាតស្អាតឡើងភ្នំឡើងអីគឺត្រូវតែជិះជាមួយនឹងខ្សែរថនឹងឯងមុនពេលឡើងឲ្យញ៉ាំស្រស់ណាទៅដល់លើក៏ញ៉ាំស្រស់ដែរតែនៅពេលដែលលើតាមផ្លូវទៅវិញគឺញ័រជើងបងប្អូនអើយសួស្តីជំរាបសួរបងប្អូនអ្នកនរគ្នាការមកដំបងថាមកដើរ relax អត់ធ្វើអីបញ្ញាបញ្ញាពេដល់មកដល់ទេសភាពត្រង់ណាក៏ស្អាតត្រង់ណាក៏ស្អាតដូចនេះអញ្ចឹងក្រោកឡើងស្លៀកពាក់ពាក់ស្បែកជើងឲ្យកាន់កាបូប make up ប្រយទៅ make up តាមផ្លូវ make up លើភ្នំម្ដងមើលព្រោះអីខ្លាចក្របានចេញដើរស្ដាយថ្ងៃស្ដាយពេលស្ដាយទេសភាពតាមផ្លូវតាណាក៏ស្អាតដែរបងប្អូនឃើញអញ្ចឹងនេះនៅតាមផ្លូវណាខ្ញុំឈប់ make up តិចសិនមុននឹងឡើងទៅយកទេសភាពលើភ្នំហាក់ដែរចោលទេសំឡីជួយមុខអែលសាមិនថាពេលព្រឹកឬពេលយប់ទេណាបងប្អូនកញ្ចប់ទូចនេះមកកញ្ចប់តមើនេះងាយស្រួលយកតាមខ្លួនខ្លាំងទឹកស្រោមអេសិននិយាយពីច្រើនមែនតើមកសន្លឹកជូតបានពេញផ្ទៃមុខបងប្អូនមានបញ្ហាមុខមុនមុខរោលអីហ្នឹងប្រើគឺល្អខ្លាំងណាស់ជួយស្បែកមុខរបស់យើងភ្លឺថ្លាម៉ត់អលងហើយថែមទាំងជួយកាត់បន្ថយរន្ធញើសរន្ធរោមទៀតផងជូតលើភ្នែកក៏អត់ផ្សាភ្នែកដែរណាបងប្អូនជូតឲ្យទុកឲ្យស្ងួតបន្តិចខ្ញុំដាក់មួយនឹង Sun Care មិនថានៅខ្មែរនៅអឺរ៉ុបទេណាឥឡូវក្តៅខ្លាំងណាស់លាបជាប្រចាំហ្មងជាមួយនឹង Sun Care Elsa សាច់លេគឺងាយស្រួលលាបចូលមុខបងប្អូនរៀង tone up តិចតិចអត់ស្អិតពេកអត់ខ្លាញ់ពេកក៏អត់ស្ងួតពេកដែរបើថាដាក់ពីក្រោម make up កាន់តែល្អទៀត Sun Care នេះនិយាយមែនតែនប្រើមកចង់មួយឆ្នាំហើយបងប្អូនអើយហើយបើបីកញ្ចប់នេះវិញរបស់ដែលជំនួយខ្ញុំខ្លាំងមែនតើអ្នកចូលចិត្ត make up តិចតិចប្រចាំថ្ងៃប្រើល្អខ្លាំងគឺ BB cream ហ៎បងប្អូនដាក់នៅលើមុខគឺងាយស្រួល blend ចូលមុខមែនតើញីទៅនឹងដៃចូលមុខអស់លេងបិទបាំងស្លាកស្នាមបានល្អអត់ក្រាស់ពេកក៏អត់ស្ងួតពេកដែរមាន3ពណ៌ទៅតាមប្រភេទស្បែកបងប្អូនទៀតប្រើតែ3មុខហ្នឹងគឺខ្ញុំសឹងថារួចរាល់ហើយថែម color ថ្ពាល់ថែម mascara អីតិចតួចមកគឺហើយបាត់ហើយមកដល់ស្វីសហើយសូម្បីតែ make up ក៏ទៅរក make up ក្នុងធម្មជាតិដែរណាមិនធម្មតាទេ ដោយសារស្អាតដល់បងប្អូនអើយតាមផ្លូវទៅតាណាក៏ស្អាតដែរជិះទៅតាមផ្លូវឈប់ទៅតាមផ្លូវហ្នឹងក៏ស្អាតដែរឥឡូវនេះខ្ញុំមកដល់ហើយគឺ Prince Rothorn កន្លែងហ្នឹងគេល្បីណារថភ្លើងឡើងលើភ្នំដែលបាញ់ផ្សែងហ៎តែខ្ញុំមកដល់សបុតជិះរថភ្លើងឡើងគឺអស់លីងហើយអញ្ចឹងបើចង់ឡើងទៅខ្ញុំត្រូវជិះ cable car គឺកត្រកខ្សែរថនេះឯងចូលមកដល់គឺធំខ្លាំងបងប្អូនកត្រកនេះសឹងតែថាដាក់ឡានចូលបានមួយគ្រឿងពីរគ្រឿងមនុស្សជិះបាន80នាក់តែពេលខ្ញុំជិះឡើងនឹងមនុស្សមិនដល់10នាក់ផងបងម៉ៃឈរមើលទេសភាពឈរមើលអីចឹងណាហើយថតឲ្យខ្ញុំទៀតបើខ្ញុំវិញអង្គុយសូត្រធွာញ័រជើងឲ្យហើយខ្ញុំខ្លាចខ្ពស់ណាស់មកដល់ដំបូងហ្នឹងខ្ញុំប្រាប់បងម៉ៃថាសុំអត់ឡើងវិញបានអត់បងម៉ៃតែមកដល់ហើយមកមកដូចស្ដាយអត់តោះអត់អីទេលួងលួងខ្ញុំថាទេសភាពលើនឹងស្អាតណាស់មកតាមគេឲ្យមើលមុខឡើងស្ញែងប៉ុន្តែជិះតប្រហែល10នាទីហ្នឹងមកដល់លើបាតក្រោយចុះពីលើអាហ្នឹងភ្លៀងបងប្អូនអើយខ្ញុំដើរហ្នឹងរឿងញ័រជើងញ័រអីរបៀបថាយើងភ័យវាអត់តាន់បាត់ហើយមកមើលទេសភាពគេលោកអើយត្រង់ណាក៏ចោតដែរភ្នំអីទេស្អាតហ្នឹងគឺវាស្អាតហើយប៉ុន្តែវាចោតខ្លាំងមែនតើហាក់មានប្រកាន់ដៃមានអីទេណាបងប្អូនអើទៅក្រោមគឺថាអូយសំបីទៅបញ្ចូលសលេងនេះនៅបារោមនៅឡើយទេដើរញ័រជើងពេលយកទូរស័ព្ទមកថតញ័រដៃថាអូយអត់កើតទេបងម៉ៃសុំកាហ្វេមកកែវសិនគេលើជួយបានខ្លះតែទេសភាពវិញបងប្អូនអើយលេខ1ស្អាតមែនតើភ្នំនេះឯងដែលគេតែងល្បីជិះជាមួយនឹងរថភ្លើងក្រហមក្រហមឡើងហ៎ចាំតិចទៀតខ្ញុំថតប្រហែលបងប្អូនហើយទេសភាពសូម្បីតែហាងកាហ្វេគេក៏ស្អាតដែរភ្នំព័ទ្ធជុំវិញហ្មងត្រង់ណាក៏ភ្នំដែរគ្រាន់តែថាមកចាហៀងទៀតនោះគេមានដូចទលេធំមួយទៀតចៃដល់ថ្ងៃដែលខ្ញុំទៅនេះគឺមេឃវាអត់សូវក្តៅខ្លាំងទេហើយក៏អត់ភ្លៀងដែរអញ្ចឹងគឺយើងអង្គុយលេងមកសប្បាយញ៉ាំអីហើយតិចតួចឲ្យបាត់ញ័រខ្លួនតិចសិនបើណងភ្លេចចេញដើរលេងខ្ញុំដើរតន្តិចខ្ញុំប្រាប់បងម៉ៃថាអូយប៉ុណ្ណឹងបានហើយដោយសារវាចោតពេកបងប្អូនហើយបងប្អូនមើលនេះអត់មានប្រកាន់ដៃមានអីទាំងអស់ចំហទាំងអស់ហ្មងមានតែផ្លូវចុះនេះបន្តិចណាដែលមានប្រកាន់ដៃអញ្ចឹងខ្ញុំហ៊ានឈរថតលេងមើលរថភ្លើងនេះគឺស្អាតណាស់ហើយរថភ្លើងគេកក់មុនមួយអាទិត្យបើមានសបុតជិះអញ្ចឹងខ្ញុំបានត្រឹមតែមកឈរមើលប៉ុណ្ណឹងឯង។